សូមជម្រាបសួរអស់លោកអ្នកស្ដាប់នាទីសបាស្គូលប្រចាំសប្ដាហ៍ទាំងអស់គ្នាជាទីមេត្រីមេរៀនសម្រាប់សប្ដាហ៍នេះមានចំណងជើងថាសេចក្តីផ្ដើមនៃកាន់គម្ពីរចោទយកថាសម្រាប់លោកអ្នកដែលចង់បានមេរៀននេះប្រើប្រាស់នៅលើទូរស័ព្ទដៃ Android លោកអ្នកអាចទាញយកបានតាមរយៈ Play Store ដោយវាយពាក្យថាខ្មែរសបាស្គូលឬចុចនៅលើ link នៅក្នុង description ខាងក្រោមវីដេអូនេះក៏បានមុននឹងឈានចូលទៅមេរៀននេះខ្ញុំសូមអញ្ជើញអស់លោកអ្នកធ្វើការពិចារណានៅចំណុចនិងសំណួរមួយចំនួនដែលតាក់ទងជាមួយនឹងមេរៀននេះដូចតទៅតើហេតុអ្វីបានជាត្រូវការសេចក្តីស្រឡាញ់តើការធ្វើតាមព្រះខុសគ្នាពីការព្យាយាមសង្គ្រោះខ្លួនលោកអ្នកដោយអកប្បកិរិយាល្អផ្ទាល់ខ្លួនយ៉ាងដូចម្តេចដែរតើមានចំណុចត្រង់ណាខ្លះដែលពួកជំនុំ7 Day Adventist ដូចគ្នានិងសាសអ៊ីស្រាអែលនៅក្នុងសម័យព្រះគម្ពីរនោះតើកិច្ចការដូចគ្នាអ្វីខ្លះដែលព្រះបានប្រគល់ឲ្យយើងទទួលខុសត្រូវដោយដែលទ្រង់បានប្រគល់ដល់សាសអ៊ីស្រាអែលនៅក្នុងសម័យព្រះគម្ពីរនោះអស់លោកអ្នកជាទីមេត្រីតើហេតុអ្វីបានជាកាន់គម្ពីរចោទយកថាត្រូវបានសរសេរឡើងរបស់ទាំងអស់ដែលមានជីវិតរស់នៅលើផែនដីគឺសុទ្ធតែមានហេតុផលរបស់វាទាំងអស់លោកម៉ូសេបានសរសេរកាន់គម្ពីរនេះឡើងសម្រាប់ហេតុផលដ៏ពិសេសមួយនៅពេលដែលយើងយល់អំពីហេតុផលនៃកាន់គម្ពីរនេះនោះយើងនឹងយល់អំពីកាន់គម្ពីរនេះនឹងគោលបំណងកាន់តែប្រសើរឡើងផងដែរមានរឿងរ៉ាវជាច្រើនបានកើតឡើងមុនពេលដែលលោកម៉ូសេចាប់ផ្ដើមសរសេរកាន់គម្ពីរចោទយកថានេះលោកអ្នកប្រហែលជាឆ្ងល់ថាតើយើងចាំបាច់ត្រូវដឹងអំពីរឿងរ៉ាវដែលបានកើតឡើងជាយូរលង់ណាស់នោះមកហើយដែរឬទេតើយើងអាចយល់អំពីកាន់គម្ពីរនេះបានទេប្រសិនបើយើងមិនដឹងអំពីមូលហេតុដែលបណ្ដាលឲ្យលោកម៉ូសេសរសេរកាន់គម្ពីរនេះឡើងនោះសូមយើងគិតអំពីឧទាហរណ៍មួយដែលអាចជួយឲ្យយើងឆ្លើយតបទៅនឹងសំណួរនេះបានលោកអ្នកអាចពន្យល់អ្នកណាម្នាក់អំពីផ្លិតទឹករបស់ម៉ាស៊ីនឡានយ៉ាងដូចម្តេចទៅប្រសិនបើលោកអ្នកមិនបានរៀបរាប់អំពីឡាននោះសោះទន្ទឹមនឹងគ្នានេះយើងនឹងពិបាកយល់អំពីកាន់គម្ពីរចោទយកថាណាស់ប្រសិនបើយើងមិនបានយល់អំពីអ្វីដែលបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្រមុនពេលដែលលោកម៉ូសេចាប់ផ្ដើមសរសេរកាន់គម្ពីរនេះមេរៀនទាំងមូលរបស់យើងសម្រាប់ត្រីមាសនេះយើងនឹងសិក្សាអំពីកាន់គម្ពីរចោទយកថានិងសេចក្តីពិតបច្ចុប្បន្ននៃកាន់គម្ពីរនេះតែម្ដងសេចក្តីពិតបច្ចុប្បន្នគឺជាសេចក្តីពិតនៃព្រះគម្ពីរដែលយើងត្រូវការជាទីបំផុតសម្រាប់សម័យរបស់យើងនៅពេលបច្ចុប្បន្ននេះមេរៀនសម្រាប់សប្ដាហ៍នេះយើងនឹងក៏លើកមើលផ្នែកសំខាន់សំខាន់បំផុតនៃប្រវត្តិសាស្ត្រនៃព្រះគម្ពីរមុនពេលដែលលោកម៉ូសេសរសេរកាន់គម្ពីរចោទយកថាយើងនឹងឃើញវិធីដ៏ល្អបំផុតនៅក្នុងការយល់អំពីកាន់គម្ពីរនេះដែលត្រូវបានបំពេញដោយសេចក្តីពិតបច្ចុប្បន្នជាច្រើនបើចង់បានសេចក្តីស្រឡាញ់ចូលស្រឡាញ់អ្នកដទៃព្រះគម្ពីរយូហានទី1ចំពុក4ខ8បានចែងថាព្រះទ្រង់ជាសេចក្តីស្រឡាញ់ពាក្យទាំង3នេះបានបង្ហាញយើងនូវគោលគំនិតដ៏សំខាន់អំពីព្រះជាម្ចាស់សេចក្តីស្រឡាញ់មិនត្រឹមតែជាកិច្ចការដែលព្រះទ្រង់ធ្វើនោះទេសេចក្តីស្រឡាញ់គឺជាតួអង្គព្រះតែម្ដងក្នុងសភាពជាបាបជនរឿងនេះពិបាកឲ្យយើងយល់បានពេញលេញណាស់ប៉ុន្តែយើងអាចដឹងបានថាព្រះទ្រង់ជាសេចក្តីស្រឡាញ់គឺជាដំណឹងល្អបំផុតមួយតើយ៉ាងណាទៅប្រសិនបើលោកយូហានសរសេរថាព្រះទ្រង់ជាសេចក្តីសំអប់ឬលោកបែជាសរសេរថាព្រះទ្រង់ជាសេចក្តីអាក្រក់ឬព្រះទ្រង់មិនយកប្រតិយទុកដាក់ចំពោះយើងតតែសោះនោះគោលគំនិតស្ដីអំពីព្រះទាំងនេះនឹងធ្វើឲ្យយើងមានការព្រួយបារម្ភជាក់ជាមិនខានឡើយនៅពេលដែលយើងយល់ថាព្រះទ្រង់ជាសេចក្តីស្រឡាញ់នោះយើងនឹងបានយល់អំពីការគ្រប់គ្រងរបស់ព្រះកាន់តែប្រសើរឡើងព្រះទ្រង់ធ្វើគ្រប់យ៉ាងដោយសារតែសេចក្តីស្រឡាញ់ទាំងអស់ព្រះទ្រង់ស្រឡាញ់យើងដូច្នេះយើងគួរតែស្រឡាញ់ទ្រង់វិញសេចក្តីស្រឡាញ់ផ្ដល់ឲ្យដោយសុទ្ធចិត្តបើមិនដូច្នោះទេនោះវាមិនអាចហៅថាជាសេចក្តីស្រឡាញ់បានឡើយព្រះមិនបានបង្ខំយើងឲ្យស្រឡាញ់ទ្រង់នោះទេតែបើព្រះបង្ខំយើងឲ្យស្រឡាញ់ទ្រង់នោះសេចក្តីស្រឡាញ់របស់យើងមិនមែនជាសេចក្តីស្រឡាញ់ពិតទៀតនោះឡើយនោះជាមូលហេតុដែលព្រះបានអនុញ្ញាតឲ្យគ្រប់គ្នានៅឯស្ថានសួគ៌
និងនៅលើផែនដីមានសេរីភាពក្នុងការជ្រើសរើសស្រឡាញ់ដោយស្ម័គ្រពីចិត្តលុយស៊ីហ្វើគឺជាបុគ្គលម្នាក់ដែលបានជ្រើសរើសមិនស្រឡាញ់ព្រះជម្រើសរបស់ខ្លួនបាននាំឲ្យមានមហាវិវាទរវាងសេចក្តីល្អនិងសេចក្តីអាក្រក់កើតឡើងនៅឯស្ថានសួគ៌និងនៅលើផែនដីនេះព្រះគម្ពីរអេសេគៀលជំពូក28ខ15ចែងថាចាប់តាំងពីថ្ងៃដែលឯងកើតមកនោះឯងបានគ្រប់លក្ខក្នុងគ្រប់ទាំងផ្លូវរបស់ឯងដរាបដល់វេលាដែលឃើញមានសេចក្តីទុច្ចរិតនៅក្នុងឯងខនេះបង្ហាញយើងថាព្រះទ្រង់បានបង្កើតលុយស៊ីហ្វើមកយ៉ាងល្អឥតខ្ចោះទោះបីជាដូច្នេះក្តីលុយស៊ីហ្វើនៅតែមានបាបនៅក្នុងចិត្តរបស់វាដែរព្រះបានអនុញ្ញាតឲ្យលុយស៊ីហ្វើមានសេរីភាពក្នុងការស្រឡាញ់ដល់ទ្រង់ព្រះបានប្រទាននៅអវយវ័យជាច្រើនដល់លុយស៊ីហ្វើប៉ុន្តែទេវតារូបនេះត្រូវការលើសពីនោះទៅទៀតម្ល៉េះហើយការត្រូវការនោះក៏បានបណ្ដាលឲ្យកើតមានសង្គ្រាមនៅឯស្ថានសួគ៌ការធ្លាក់ចុះនៅក្នុងអំពើបាបនិងទឹកជំនន់ព្រះបានបង្កើតមនុស្សលោកជាមួយនឹងសេរីភាពក្នុងការជ្រើសរើសយើងអាចជ្រើសរើសស្រឡាញ់ទ្រង់វិញឬមិនស្រឡាញ់ទ្រង់ក៏បានយើងអាចជ្រើសរើសរវាងសេចក្តីល្អនិងសេចក្តីអាក្រក់សេរីភាពនេះគឺជាគ្រឹះនៃសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ត្រូវតែមានសេរីភាពក្នុងការជ្រើសរើសបើមិនដូច្នោះទេនោះមិនមែនជាសេចក្តីស្រឡាញ់ពិតឡើយសេរីភាពដដែលនេះក៏មានហានិភ័យមកជាមួយផងដែរដូចដែលយើងបានឃើញរួចមកហើយយើងអាចធ្វើការជ្រើសរើសខុសដូចជាលុយស៊ីហ្វើលោកអាដាមនាងអេវ៉ាដែលជាឪពុកម្ដាយដើមរបស់យើងក៏បានប្រព្រឹត្តខុសដូចគ្នានោះដែរសូមលោកអ្នកអាននៅក្នុងព្រះគម្ពីរលោកុត្តាជំពូក2ខ16ខ17និងព្រះគម្ពីរលោកុត្តាជំពូក3ខ1ដល់ខ7ខទាំងនេះបានបង្ហាញយើងអំពីមនុស្សដ៏ល្អឥតខ្ចោះនៅលើផែនដីមួយនេះពួកគេត្រូវបានបង្កើតឡើងយ៉ាងល្អឥតខ្ចោះដោយព្រះដ៏ឧត្តុង្គឧត្តមប៉ុន្តែពួកគេបែរជាជ្រើសរើសធ្វើបាបទៅវិញតើខទាំងនេះបង្ហាញយើងអំពីសេរីភាពអ្វីខ្លះតាក់ទងជាមួយនឹងសេរីភាពដែលព្រះបានប្រទានដល់យើងជាមនុស្សតើសេរីភាពនេះអាចនាំទៅរកអ្វីអស់លោកអ្នកជាទីមេត្រីបន្ទាប់ពីការធ្លាក់ចុះនៅក្នុងអំពើបាបអ្វីអ្វីគ្រប់យ៉ាងកាន់តែអាក្រក់ឡើងហើយធ្វើឲ្យមនុស្សคลายទៅជាតួអង្គដ៏អាក្រក់ជាទីបំផុតព្រះជាម្ចាស់បានឃើញថាការអាក្រក់របស់មនុស្សបានចម្រើនជាច្រើនឡើងនៅផែនដីហើយអស់ទាំងគំនិតនៅក្នុងចិត្តគេគឺសុទ្ធតែអាក្រក់ជានិច្ចដូច្នេះដូចដែលមានចែងនៅក្នុងព្រះគម្ពីរលោកុត្តាជំពូក6ខ5អាកប្បកិរិយារបស់ពួកគេក៏អាក្រក់ដែរមនុស្សបានคลายទៅជាអាក្រក់ជាទីបំផុតដែលបណ្ដាលឲ្យព្រះជាម្ចាស់សម្រេចព្រះទ័យបំផ្លាញផែនដីទាំងមូលដោយទឹកជំនន់ដំណោះស្រាយមួយគឺថាទឹកជំនន់គឺជាឱកាសជាលើកទី2សម្រាប់មនុស្សលោកទាំងមូលព្រះបានប្រទានសេរីភាពក្នុងការជ្រើសរើសសាជាថ្មីដល់ពួកគេប៉ុន្តែតើមានមនុស្សច្រើនអ្នកដែរឬទេដែលអាចឆ្លងផុតនៅឱកាសដែលខ្លួនបានទទួលជាលើកទី2នេះគួរឲ្យស្ដាយណាស់យើងបានឃើញនៅក្នុងរឿងប៉មបាបិលដែលបានចែងនៅក្នុងព្រះគម្ពីរលោកុត្តាជំពូក11ខ1ដល់ខ9ថាមនុស្សលោកនៅតែបន្តងាកចេញពីព្រះជាម្ចាស់ដដែលតាមរយៈសៀវភៅការចាប់ផ្ដើមនៃទីបញ្ចប់របស់អ្នកស្រីអេលិនជីវ៉ៃអ្នកស្រីបានលើកឡើងថានៅពេលដែលអ្នកសាងសង់បានបញ្ចប់ផ្នែកមួយនៃប៉មពួកគេបានចាប់ផ្ដើមស្នាក់នៅក្នុងប៉មនោះមនុស្សក៏បានតបតែងបន្ទប់ដែលគេធ្វើរួចរាល់ខ្លះសម្រាប់រូបសំណាកព្រះទាំងឡាយរបស់ពួកគេមនុស្សបំពេញបន្ទប់ទាំងនោះដោយគ្រឿងសង្ហារឹមនិងការតបតែងយ៉ាងស្រស់ស្អាតមនុស្សបានពោពេញដោយសេចក្តីអំណរដោយសារតែរបស់ទាំងអស់ដែលពួកគេបានសាងសង់ឡើងដូច្នេះពួកគេបានសរសើរដំកើងដល់ព្រះទាំងឡាយរបស់ពួកគេដែលធ្វើពីមាសនិងពីប្រាក់ចិត្តរបស់ពួកគេបានប្រឆាំងជាមួយនឹងស្ដេចនៃស្ថានសួគ៌និងផែនដីយ៉ាងពេញទំហឹងអស់លោកអ្នកជាទីមេត្រីមុនសម័យនោះមនុស្សលោកបាននិយាយភាសាតែមួយនិងរស់នៅក្នុងកន្លែងតែមួយប៉ុន្តែក្រោយមកព្រះបានដាក់ទោសពួកគេឲ្យពួកគេនិយាយភាសាផ្សេងៗគ្នាជាច្រើន
ពួកគេមិនអាចស្ដាប់គ្នាយល់បានទៀតទេដូច្នេះពួកគេបានបញ្ឈប់ការសាងសង់ប៉មនោះបន្ទាប់មកព្រះបានធ្វើឲ្យមនុស្សចេញឆ្ងាយពីប៉មហើយរស់នៅតាមកន្លែងផ្សេងផ្សេងគ្នាពីពេញលើផែនដីព្រះបានជ្រើសរើសលោកអាប់រ៉ាមដំបូងយើងបានអានអំពីលោកអាប់រ៉ាមនៅក្នុងកាន់គម្ពីរលោកកបាត់ជំពូក11ក្រោយមកព្រះបានផ្លាស់ប្ដូរឈ្មោះរបស់គាត់ពីអាប់រ៉ាមទៅជាអាប់រ៉ាហាំវិញក្នុងព្រះគម្ពីរលោកកបាត់ជំពូក11លោកអាប់រ៉ាមត្រូវបានរាប់នៅក្នុងបញ្ជីកូនចៅចំនួនក្រោយរបស់លោកសឹមលោកសឹមគឺជាកូនច្បងគេបង្អស់របស់លោកណូអេក្នុងបញ្ជីឈ្មោះទាំងឡាយលេចឡើងមានបន្ទាប់ពីព្រះបានបណ្ដេញមនុស្សចេញពីប៉មបាបិលក្រោយមកយើងឃើញនៅក្នុងព្រះគម្ពីរសញ្ញាថ្មីលោកប៉ុលបានសរសេរទៅកាន់ពួកជំនុំកាឡាទីក្រុមជំនុំកាឡាទីបានយល់ខុសអំពីដំណឹងល្អម្ល៉ោះហើយលោកប៉ុលបានប្រាប់ពួកជំនុំកាឡាទីអំពីអត្ថន័យពិតនៃសេចក្តីសន្យាដែលព្រះបានសន្យាដល់លោកអាប់រ៉ាហាំតាមពិតសេចក្តីសន្យានោះស្ដីអំពីការប្រកាសដំណឹងល្អដល់មនុស្សគ្រប់គ្នានៅលើផែនដីព្រះគម្ពីរកាឡាទីជំពូក3ខ7ដល់ខ9បានចែងថាដូច្នេះចូលដឹងថាពួកអ្នកដែលមានសេចក្តីជំនឿនោះជាពូជអាប់រ៉ាហាំហើយហើយដោយព្រះគម្ពីរបានដឹងជាមុនថាព្រះទ្រង់នឹងរាប់ពួកសាសន៍ដទៃជាសុចរិតដោយសេចក្តីជំនឿបានជាមានសេចក្តីប្រកាសប្រាប់មកដល់លោកអាប់រ៉ាហាំជាមុនថាអស់ទាំងសាសន៍នឹងបានពរដោយសារឯងដូច្នេះអស់អ្នកដែលមានសេចក្តីជំនឿនោះឈ្មោះថាបានពរជាមួយនឹងលោកអាប់រ៉ាហាំដែលជាអ្នកជឿដែរតែអស់អ្នកដែលអាងដល់ការប្រព្រឹត្តតាមក្រឹតវិន័យនោះត្រូវបណ្ដាសាវិញបាត់មានសេចក្តីចែងទុកមកថាត្រូវបណ្ដាសាហើយអស់អ្នកណាដែលមិនកាន់ខ្ជាប់តាមគ្រប់ទាំងសេចក្តីដែលកត់ទុកក្នុងគម្ពីរក្រឹតវិន័យដើម្បីនឹងប្រព្រឹត្តតាមបន្ទាប់ពីព្រះបានជ្រើសរើសលោកអាប់រ៉ាហាំរួចមកកាន់គម្ពីរលោកកបាត់ដែលនៅសេសសល់សុតសឹងតែស្ដីអំពីអនាគតពូជពងរបស់លោកអាប់រ៉ាហាំដោយដែលកាន់គម្ពីរលោកកបាត់បានចែងថាមនុស្សប្រុសស្រីទាំងនេះបានកុហកឬបានសម្លាប់ជាការពិតណាស់ពួកគេគឺជាគ្រួសារដ៏រញ៉េរញ៉ៃមួយមនុស្សប្រុសស្រីទាំងនេះបានឃ្លាតចេញឆ្ងាយពីភាពដ៏ល្អឥតខ្ចោះប៉ុន្តែទោះជាយ៉ាងណាក្ដីព្រះនៅតែធ្វើការនៅក្នុងជីវិតរបស់ពួកគេដើម្បីធានាអំពីសេចក្តីសន្យារបស់ទ្រង់ដល់លោកអាប់រ៉ាហាំផ្នែកដ៏សំខាន់មួយនៃសេចក្តីសន្យាបានកើតឡើងនៅពេលដែលព្រះបានជ្រើសរើសលោកម៉ូសេឲ្យរំដោះសាសអ៊ីស្រាអែលចេញពីស្រុកអេស៊ីបព្រះជាម្ចាស់បានរំដោះពូជពង្សរបស់លោកអាប់រ៉ាហាំចេញពីស្រុកអេស៊ីបមកបន្ទាប់មកព្រះបានយកសាសអ៊ីស្រាអែលធ្វើជារាសរបស់ទ្រង់ព្រះបានជ្រើសរើសពួកគេឲ្យប្រកាសប្រាប់ដល់អ្នកដទៃអំពីទ្រង់និងផែនការសង្គ្រោះពួកគេចេញពីអំពើបាបសេចក្តីសញ្ញានៅឯភ្នំស៊ីណាយរឿងអំពីរបៀបដែលព្រះបានរំដោះសាសអ៊ីស្រាអែលចេញពីស្រុកអេស៊ីបពោពេញទៅដោយអំណាចគឺតាមរយៈទេវតាបំផ្លាញដែលបានឆ្លងកាត់ស្រុកអេស៊ីបរហូតដល់ឆ្នេរសមុទ្រក្រហមសូមគិតអំពីមនុស្សដែលរស់នៅក្នុងសម័យនោះសូមកំភ្លេចអំពីមនុស្សដែលបានស្លាប់ផងដែរគឺចាប់ពីកូនប្រុសច្បងនៃសាសអេស៊ីបរហូតដល់កងទ័ពរបស់ស្ដេចនៃសាសអេស៊ីបលិចនៅបាតសមុទ្រក្រហមដោយដែលព្រះជាម្ចាស់បានមានបន្ទូលនៅក្នុងព្រះគម្ពីរនិខមណังជំពូក19ខ4ថាឯងរាល់គ្នាបានឃើញអស់ទាំងការដែលអញធ្វើដល់សាសអេស៊ីបហើយនិងការដែលអញបានត្រឯងរាល់គ្នាលើស្លាប់ឥន្ទ្រីនាំមកឯអញនេះផងតើហេតុអ្វីបានជាព្រះជាម្ចាស់សង្គ្រោះរាសរបស់ទ្រង់តាមរបៀបដ៏មានអំណាចបំផុតដូច្នេះលោកម៉ូសេបានសួរសំណួរដូចគ្នានេះទៅកាន់សាសអ៊ីស្រាអែលផងដែរនៅក្នុងព្រះគម្ពីរចោទយកថាជំពូក4ខ34បានចែងថាតើឬតើដែលមានព្រះណាប្រថុយទៅយកសាសមួយសម្រាប់អង្គទ្រង់ពីកណ្ដាលសាសមួយទៀតដោយសារការលបងទីសម្គាល់និងការអស្ចារដោយចម្បាំងដោយព្រះហោះដ៏មានព្រះចេស្តានិងដោយព្រះពេហុលើកសម្រេចហើយដោយការគួរស្ញែងខ្លាចជាធំ
ដូចជាគ្រប់ទាំងការដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់បានធ្វើជាប្រយោជន៍ដល់ឯងនៅស្រុកអេស៊ីបឲ្យឯងឃើញផងឬទេអស់លោកអ្នកជាទីមេត្រីព្រះបានរំដោះរាជរបស់ទ្រង់ចេញពីភាពជាទាសករដើម្បីឲ្យពួកគេអាចបម្រើទ្រង់និងប្រកាសប្រាប់ដល់អ្នកដទៃអំពីទ្រង់វិញព្រះបានបង្កើតសេចក្តីសញ្ញាជាមួយនឹងរាជរបស់ទ្រង់នៅឯភ្នំស៊ីណាយព្រះបានមានបន្ទូលប្រាប់រាជរបស់ទ្រង់អំពីអ្វីដែលទ្រង់នឹងធ្វើប្រសិនបើពួកគេគោរពតាមទ្រង់ព្រះគម្ពីរនិខមណង្គជំពូក19ខ5ចែងថាប្រសិនបើអ្នករាល់គ្នាគោរពសម្ព័ន្ធមេត្រីរបស់យើងនោះអ្នករាល់គ្នានឹងទៅជាប្រជារាស្ត្ររបស់យើងផ្ទាល់នៅក្នុងចំណោមជាតិសាសន៍ទាំងអស់ត្បិតផែនដីទាំងមូលជាកម្មសិទ្ធិរបស់យើងតើលោកអ្នកឃើញពាក្យប្រជារាស្ត្ររបស់យើងដែរឬទេយើងត្រូវតែប្រយ័ត្នកុំឲ្យយល់ច្រឡំអំពីគោលគំនិតនេះព្រះមិនបានជ្រើសរើសសាសន៍អ៊ីស្រាអែលឲ្យធ្វើជារាស្ត្ររបស់ទ្រង់ដោយសារតែពួកគេពិសេសឬបរិសុទ្ធនោះទេផ្ទុយទៅវិញព្រះបានជ្រើសរើសពួកគេដោយសារតែទ្រង់ស្រឡាញ់ពួកគេប៉ុណ្ណោះព្រះបានប្រទានក្រឹត្យវិន័យដ៏សំខាន់មួយចំនួនឲ្យរាជរបស់ទ្រង់ធ្វើតាមក្រឹត្យវិន័យទាំងនេះគឺជាផ្នែកមួយដ៏សំខាន់នៃសេចក្តីសញ្ញារបស់ពួកគេលោកម៉ូសេបានបិទត្រានៃសេចក្តីសញ្ញារវាងព្រះនិងរាជរបស់ទ្រង់ដោយឈាមបន្ទាប់មកលោកម៉ូសេបានយកសៀវភៅសញ្ញាមកអានមើលឲ្យបណ្ដាជនស្ដាប់គេក៏ឆ្លើយឡើងថាយើងខ្ញុំរាល់គ្នានឹងធ្វើតាមគ្រប់អស់ទាំងសេចក្តីដូចដែលមានចែងនៅក្នុងព្រះគម្ពីរនិខមណង្គជំពូក24ខ7ការធ្លាក់ក្នុងអំពើបាបឡើងវិញនិងការទទួលទោសព្រះបានសូមឲ្យរាជរបស់ព្រះអង្គធ្វើតាមទ្រង់និងរក្សាក្រឹត្យវិន័យរបស់ទ្រង់ក្រឹត្យវិន័យនេះមិនមានន័យថាពួកគេត្រូវបានសង្គ្រោះដោយសារអកប្បកិរិយាល្អនោះទេសូមលោកអ្នកអានបន្ថែមនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក7ខ24ដល់ខ27ព្រះគម្ពីរយូហានជំពូក14ខ15និងព្រះគម្ពីរយ៉ាកុបជំពូក2ខ20ក៏ដូចជាព្រះគម្ពីររ៉ូមជំពូក6ខ11និងខ12ផងដែរម្ដងហើយម្ដងទៀតនឹងចង់បញ្ចប់របស់ពួកគេកូនចៅរបស់សាសអ៊ីស្រាអែលបានអខានរក្សាសេចក្តីសញ្ញារបស់ពួកគេជាមួយនឹងព្រះជាម្ចាស់មិនយូរប៉ុន្មានបណ្ដាជនបានធ្លាក់នៅក្នុងអំពើបាបដ៏អាក្រក់ទោះបីជានៅជិតភ្នំស៊ីណាយក៏ដោយប្រវត្តិសាស្ត្របានបង្ហាញយ៉ាងច្បាស់ថាពួកគេមិនបានធ្វើតាមព្រះឲ្យបានជាប់លាប់នោះទេនេះគឺជាមូលហេតុដែលនាំឲ្យពួកគេមិនអាចចូលទៅក្នុងទឹកដីសន្យាបានភ្លាមបន្ទាប់ពីពួកគេចេញពីស្រុកអេស៊ីបមកនោះរាជរបស់ព្រះត្រូវបានវង្វេងនិងដើរចុះឡើងនៅក្នុងទីរហោស្ថានអស់រយៈពេល40ឆ្នាំហើយឥឡូវនេះមនុស្សមិនបានធ្វើតាមព្រះដោយសារតែពួកគេបរាជ័យក្នុងការជឿទុកចិត្តលើទ្រង់មនុស្សមិនបានធ្វើតាមព្រះដោយសារតែអរិយនៅក្នុងចិត្តរបស់ពួកគេភាគច្រើនយើងបានបរាជ័យនៅក្នុងការធ្វើតាមព្រះដោយសារតែយើងមិនបានជឿទុកចិត្តលើសេចក្តីសន្យារបស់ទ្រង់នោះឯងទន្ទឹមគ្នានេះសាសអ៊ីស្រាអែលបានបរាជ័យក្នុងការជឿទុកចិត្តលើទ្រង់អ្វីដែលធ្វើឲ្យអំពើបាបរបស់ពួកគេកាន់តែធ្ងន់ធ្ងរឡើងនោះគឺសាសអ៊ីស្រាអែលបានឃើញការអស្ចារ្យទាំងអស់ដែលព្រះបានធ្វើតែពួកគេនៅតែធ្វើបាបដដែលព្រះទ្រង់បានមានបន្ទូលនៅក្នុងព្រះគម្ពីរជនកណនីជំពូក14ខ22ថាគេនឹងមិនដែលឃើញស្រុកដែលអញបានស្បត់នឹងឲ្យដល់ពួកអាយកោគេគឺពួកដែលមើលងាយអញនោះគេនឹងមិនដែលឃើញស្រុកនោះឡើយដោយព្រោះគេបានលបងលោអញទាំង10ដងនេះហើយតាមរយៈសៀវភៅការចាប់ផ្ដើមនៃទីបញ្ចប់អ្នកស្រីអេលិនជីវ៉ៃបានលើកឡើងថាព្រះបានប្រកាសថាសាសអ៊ីស្រាអែលមិនអាចចូលទៅក្នុងទឹកដីសន្យាអស់រយៈពេល40ឆ្នាំរឿងនេះបានធ្វើឲ្យលោកម៉ូសេលោកអេរ៉ុនលោកកាឡេបនិងលោកយូស្វេខូចចិត្តជាខ្លាំងប៉ុន្តែមនុស្សទាំងនេះមិនបានរអ៊ូរទាំឡើយពួកគេបានទទួលយកការសម្រេចព្រះទ័យរបស់ព្រះប៉ុន្តែពួកបណ្ដាជនមិនសុខចិត្តនោះទេពួកគេបានទួញយំនៅពេលដែលព្រះបានដកយកព្រះពរចេញពីពួកគេដែលពួកគេមិនបានយកចិត្តទុកដាក់តាល់តែសោះ
ពួកគេបានរអ៊ូរទាំអំពីការសម្រេចព្រះទ័យរបស់ទ្រង់បណ្ដាជនបានប្រកាសថាពួកគេនឹងវិលត្រឡប់ទៅឯស្រុកអេស៊ីបវិញពួកគេបានទួញយំដោយគ្មានហេតុផលពេលនោះព្រះបានបង្ហាញហេតុផលពិតនៃការទួញសោករបស់ពួកគេពួកគេមិនបានទួញយំដោយសារតែពួកគេមានការទទួលខុសត្រូវចំពោះអំពើបាបរបស់ខ្លួននោះឡើយតើយ៉ាងណាទៅវិញប្រសិនបើពួកគេបង្ហាញថាពួកគេទទួលខុសត្រូវចំពោះអំពើបាបរបស់ពួកគេនោះព្រះនឹងមិនដាក់ទោសពួកគេឲ្យវង្វេងនឹងដើរចុះឡើងឥតគោលដៅអស់រយៈពេល40ឆ្នាំនៅទីរហោស្ថាននោះឡើយប៉ុន្តែពួកគេបានទួញយំដោយសារតែមិនសប្បាយចិត្តជាមួយនឹងព្រះដែលបានដាក់ទោសពួកគេតែប៉ុណ្ណោះនេះគឺជាមូលហេតុដែលការទួញយំរបស់ពួកគេមិនអាចធ្វើឲ្យព្រះផ្លាស់ប្ដូរការសម្រេចព្រះទ័យរបស់ទ្រង់អំពីការដាក់ទោសដល់ពួកគេរហូតដល់40ឆ្នាំនោះអស់លោកអ្នកជាទីមេត្រីខព្រះគម្ពីរដ៏សំខាន់សម្រាប់មេរៀននៅសប្ដាហ៍នេះគឺព្រះគម្ពីរយូហានទី1ជំពូក4ខ8ដែលបានចែងថាតែអ្នកណាដែលគ្មានសេចក្តីស្រឡាញ់នោះមិនស្គាល់ព្រះវិញពីព្រោះព្រះទ្រង់ជាសេចក្តីស្រឡាញ់នោះឯងតាមរយៈមេរៀននេះសូមឲ្យអស់លោកអ្នកបានប្រកបដោយព្រះពរហើយជ្រើសរើសយកការស្ដាប់បង្គាប់តាមព្រះដើម្បីឲ្យអស់លោកអ្នកបានទទួលនូវសេចក្តីសន្យាដែលទ្រង់បានសន្យាជាមួយនឹងអស់លោកអ្នកនៅក្នុងជីវិតប្រចាំថ្ងៃយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅមេរៀនសម្រាប់សប្ដាហ៍ក្រោយសូមព្រះទ្រង់ប្រទានពរអាមែន។